អីអញ្ចឹងប្រជុំខ្ញុំចង្ការព្រលឹមឡើងខ្ញុំគេងដែរដល់យប់ឡើងខ្ញុំធ្វើការវិញចូលដល់ហើយកម្មវិធីនៅ My TV វាច្រើនផ្សាយឡើងវិញនៅយប់ឡើងអញ្ចឹងខ្ញុំមើលដល់ម៉ោង5ភ្លឺម៉ោង3ភ្លឺខ្ញុំ ដល់ពេលបានមើលអញ្ចឹងមិនដឹងពីចំណុចកោះខាតចំណុចល្អរបស់កម្មវិធីខ្លួនឯង ជួនកាលយើងរៀបចំការងារបដាបានសើចមួយកម្មវិធី ខ្លួនឯងដែរខ្ញុំមើលហើយពួកមើលទៅអីចឹងពួកខ្ញុំទៅនេដល់លេងយប់វិញ ចឹងតើបាទទាំងអស់គ្នាអូដល់ឥឡូវអត់ទេខ្ញុំនិយាយមែនឥឡូវឲ្យតែក្រុមការងារធ្វើការមួយខ្ញុំខ្ញុំប្រាប់ទៅកាន់ទស្សនិកជនដល់ឥឡូវជាពិសេសរីណារីណាជាបុយខ្ញុំឃើញទាំងអស់គ្នាអ្នកខ្លះនៅអនឡាញ Facebook ឯងដល់ឥឡូវនាំគ្នាដាក់មកឥឡូវយើងចែកគ្នាដឹងថាពួកគាត់ថ្ងៃហ្នឹងថតអីស្អែកឡើងថតយប់ឡើងទេសួរអាឡូបងសុខសប្បាយបងចូលគេងដែរឬបងទៅណាបងបងទៅអីនិយាយចប់សួរសុខទុក្ខមកបើសិនជាថ្ងៃក្រោយខ្ញុំមានលុយទេខ្ញុំចង់ជួលឡានមួយបន្លំឡាបងប្រមូលតាមផ្ទះ ហ្មងកុំឲ្យមានអ្នកយី ប្រមូលតាមផ្ទះ ចាំតែបាត់ណាទេមកយប់វិញ នៅ អត់ឯងធ្វើអីគេ នៅបាយចូលគេងនៅអីចឹង រៀបក្អាងនៅអូ អត់ទេចេះឧទាហរណ៍ថ្ងៃចាក់ថ្ងៃអង្គារគឺជាថ្ងៃថតអញ្ចឹងព្រលឹមឡើងមានឡាននឹងដើរប្រមូលដាក់តាមផ្ទះដល់ហើយថ្ងៃពុធគឺជាថ្ងៃដែលមិនថតអញ្ចឹងហើយឡានទៅវិញទុកចោលមកថតអស់ បើខ្ញុំមិនឃើញខ្ញុំអនឡាញម៉ោង1ម៉ោង2ម៉ោង3កុំថាខ្ញុំអនឡាញខ្ញុំចូលគេងហើយហេតុអីបានខ្ញុំអនឡាញរហូតទេចាខ្ញុំលួច Wi-Fi free ពីអ្នកជិតខាង ហ្នឹងហើយពេលនៅហ្នឹងអនឡាញ អអ្នកជិតខាងឲ្យត្រៀមខ្លួនណាស្គាល់ password គាត់ហ៎ អញ្ចឹងបានចុះកសែតពីម្សិលមិញគេមើលហ៎ អូនិយាយលេងតា អត់ទេមែនណាចុះកសែតម្សិលមិញ បងចុះថាម៉េច ចុះវិសាណាអីហ្នឹងល្អគ្រប់មុខទៀតរូបប៉ុណ្ណេះ គ្រប់មុខ ហើយសាណា រូប30គុណនឹង56 ធំខ្លាំងណាស់ ធំខុសខ្នាតចុះបើមនុស្សខុសខ្នាតដែរ ឥឡូវសរុបមកវិញដែលសារឲ្យខំប្រឹងឲ្យមានចំណេះឲ្យមានឆន្ទៈបានអត់មានលុយចឹងយើងខំប្រឹងធ្វើការល្អទៀតអរគុណឥឡូវសូមជួបនៅតារាទី1របស់យើងបាទគឺកញ្ញានៅសូនីតា ស្រពូនណាំនឹងគេមែនទេតើអូនអើយជួយវៃបងខ្លាំងអូនស្រឡាញ់បងអូនទទួលឲ្យតែបងប្រាប់អូនច្បាំងឆ្លៀតពេលខ្លាំងណាស់ជួបគេក៏អូនមិនថាកាលបងស្នេហ៍គេគេតែងតែឲ្យបងឈឺចាប់បងតែងจะប្រាប់ថាគេនោះមិនស្មងស្នេហាបងមកស្រឡាញ់អូនទទួលហើយភ្ជាប់ដោយពាក្យសន្យាតែធៀបបិទចិត្តយមរានៃការលៀងបាំងទាំងថាបងចិត្តនៅតែស្រឡាញ់គេដឹងថាបងកំពុងតែនឹកគេខ្លាំងបងស្នេហ៍អូនគ្រាន់តែជាអារម្មណ៍ស្នេហ៍ដែលជ្រុលមួយវងគឺអូនបើដឹងបងនៅស្ដាយក្រោយ ជម្រាបសួរបងជម្រាបសួរបងគណៈកម្មការទាំង3 ជម្រាបសួរបងស្រី មិញមិញមិញកាត់តាំងកន្លែងស្រែកព្រោះស្រែកអត់រួច ចុកជើងឯងពួកខ្ញុំជែកគ្នាច្រើនចឹង អត់អីទេបងព្រោះ ខ្ញុំអង្គុយ តិចទៀតបានអង្គុយ នៅសូនីតាអូនណៃជ្រាបព្រោះដល់ហើយមិញស្ដាប់មិញថាអត់ទាន់អត់ចង់ចប់ទេស្រាប់មកចប់ភ្លាមហ្មង មែន អត់ទេអ្នក ស្លងអារម្មណ៍ណា អ្នកសុជាតិខ្ញុំចូលចិត្តចេះដឹងរឿងគេ ចាអឺមកចឹង អានីតាធ្លាប់ជ្រៀងកាហ្វេមួយខ្ញុំរាល់គ្រប់គ្រប់កម្មវិធី ជាកម្មវិធី គាត់ច្រៀងព្រោះប៉ុន្តែច្រៀងអត់ដែរចប់ទេព្រោះគ្នាចេះតែក្បាលដបងក្បាលដបងហើយចាជាងកាត់ជាងកាត់ខ្លួនឯងមក មែនអីអើកាត់ខ្លួនឯងទៀត អត់ទេខ្ញុំកាត់កន្លែងណាយើងស្រែកទៅយើងតឹងដឹងឲ្យសម្លេងខ្លួនឯងជ្រៀងស្រែកខ្ញុំកាត់ខ្លួនឯងយក ចាហើយថ្ងៃមុនខ្ញុំទៅសារទៅច្រៀងកម្មវិធីផ្ទះកម្មវិធីឡើងផ្ទះគេនៅបរិពេញហួត គុកកំណើតបងគុកកំណើតមានជ័យ គេស្លៀកស្អាតណាកូននឹង ចេញមក ស្លៀកពុតមើលនៅស្ងៀមទុកឲ្យបងនិយាយសិនទុកឲ្យបងនិយាយសិនអូ កំលុកវត្ត គេស្លៀកសពុតខ្មៅវែងអាវពណ៌កាឈូកថ្ងៃហ្នឹងអាវពណ៌កាឈូកទាំងអស់គ្នាខ្ញុំក៏ស្លៀករ៉ូបវែងដែរហើយឆាងចដើប្រហែល3កាំ ចា ស្លៀក តើនិយាយរឿងហ្នឹងទៀតអី អូយហើយមកទៅបងមែនសរសើរនៅតាក្នុងអាយុហ្នឹងស្អាតជាងគេចុះ ខ្ញុំដឹងមកចង់និយាយពីអី ចុះមកធ្លាក់កាំចដើផ្កាប់មុខអូសពុតគ្រប់ស្អាតពេក 3កាប់ដូចចដាននៅប៉ុស្តិ៍យើងដែលបើធ្លាក់ទៅដែរ ថ្ងៃមុន តែដល់ពេលហ្នឹង ទៅមានប្រវត្តិដែរអត់ធ្លាក់ អត់ទេប្រវត្តិបងធ្លាក់របៀបកំប្លែងទេ ចាចា ប៉ុន្តែខ្ញុំធ្លាក់របៀបសិល្បៈបងពេលធ្លាក់ហ្នឹងខ្ញុំចេះមានអេឡង់ខ្ញុំធ្លាក់បង ធ្លាក់ធ្វើម៉េច កុំជឿបងតោខ្ញុំមានសពតខកបាំងខ្ញុំមានអេឡង់ខ្ញុំគ្រាន់តែដឹងដល់ជើងខ្ញុំមានខ្លាច់ មានអេឡង់ ខ្ញុំវត្តជើងពឹបគៀបចាគៀបទៅពេលទៅសពតវានៅជាប់ហ្នឹង តែចេះបានបែនចម្រុង ចាទៅ ជួយ ជួយ ទៀបហ្នឹងគៀបហ្នឹងគ្នាធ្លាក់អត់ទាន់ដល់ក្រោមទេបែនចម្រុងកាប់អុសពីលើឆាកមកក្រោមមិន តែ ដែរ លឺថាបងចម្រុងអត់ទៅជួយកាន់កាមេរ៉ា ហើយថ្ងៃ8ហ្នឹងមានអាហ្វែទៀត មានបងដោយសារតាដោយសារតែខ្ញុំហ្នឹងណាឃើញគេជួយទៅទៀតក្រុមហ្មង ទៅទៅជឿតែឯងហ្នឹង ហើយ អត់ភ្លេងទេ ចាហើយហើយអាហ្វែដល់ក្រោយហ្នឹងកម្រងថាដួលផ្កាទៅដួលកាប់មុខ ចាំមើលពងរត់ថាត្រូវដួលអេឡង់យកអេឡង់ ចុះអេឡង់បែបមិន បងតប បើថានេះអូនពាក់អុំថ្មិញដល់ហើយណាខ្លាចអស់ថ្មិញអូយបើនិយាយត្រង់បើស្អាតស្អាតហ្នឹងស្រាប់សោតអត់ថ្មិញហ្នឹងមិនទេណា នៅតែស្អាតនិយាយរួមមនុស្សតម្រង់មុខមកស្អាតអត់ថ្មិញក៏នៅស្អាតដែរ និយាយទៅ CSM girl ចិត្តអួតចឹងហ្មង គេមានធីមគេមកធីមគេសត ជាងតិចមើល មើល បងជាងរលកក្រោយមិញខ្ញុំនឹកលីវ៉ាធីណា ចាមើល ក៏ចូលចិត្តជាងតុងចិនដែរហ៎ ចាសាកតិចមើល អូយ ឈប់អញនិយាយជិះទៅស្រួលពេកជិះទៅមាត់លីវ៉ាធីណាទៀត ចា អូយតចាក់ថង ខ្ញុំមានអីវត្តមាត់លីវ៉ាធីណាក៏មាត់ធំចឹងដែរ ចា អត់តោះ ស៊ីត 为没关系不爱要却被背我他的千年不再委婉的没有错 អត់ទេកាលហ្នឹងគាត់ច្រៀងអត់ទេជួនកាលលីវ៉ាទីណាគាត់ច្រៀងអាលក្ខកាត់ជំនាន់ហ្នឹងបត់ហ្នឹងខ្ញុំខ្ញុំស្គាល់ហើយកាត់ជំនាន់ហ្នឹងផ្លូវអត់ទាន់ធ្វើ ចា ដល់ពេលគាត់ច្រៀងគេឲ្យគាត់ដើរកាយវិការតាមលើថ្នល់ហ្នឹងថ្នល់អត់ទាន់ធ្វើគាត់អាលក្ខតាមផ្លូវ ខំពុតតាម ដល់ឥឡូវច្រៀងគាត់លែងសូវអាលក្ខអីតា ចា ច្រៀងលែងសូវអាលក្ខអីចាលែងអាលក្ខអី 我的思念不再没外走一动我 ហ្នឹងរលក មែនរលកអាផ្លូវមានតរលកឯងទៅខលបឿន មិនជឿលើទូគេ ឬទូពុលបដ ாய் អរគុណបងចា អរគុណ ជោគជ័យ បង សម្រាប់ តិចសិន សម្រាប់ចា ចាឥឡូវនេះសូមជួបជាមួយនឹងរាជយុជាបន្តទៀតចាបងបាយតាយកខ្ញុំតាដៃគូមកខុសកម្ពស់គ្នា អត់ទេដល់ពេលយកតាណាអញ្ចឹងបានប្រលីនអត់កជ្រុលមិញកជ្រុលខ្លាំងណាស់ ចាមិនហ៊ានកជ្រុល បានប៉ះពាល់ស្បា តែមិនគេមិនគេចូលទេមិនស្មោចខំគូត អត់ទេមិញគេជួយមិនមិនកម្មភាពមិញឃើញឃើញគេឃើញលីណាតិចចិត្តតាមួយមិញធ្វើមិន ចាតួឯងដែរតែតួឯង ហ្នឹងហើយគាត់ឃើញកម្មភាពភ្លាមមិញ តែនេះឆ្នះដែរតែប៉ះមួយទៀតឆ្នះជាងនេះទៀតគឺបងតោ មកយកបុយដែរ មិនងាយបានជួបគ្នាណាមួយតបុយជួបគ្នាតកង់ទីននេះ អូនឯង ចាបានកន្លែងញ៉ាំ សុំទោសអ្នកទាំង3 ចាប់យក ឲ្យមាត់កខ្លះណាគេកំពុងតែនិយាយគ្នា អូសុំទោស បាទបាទ ចូលមកផ្ទះគេបើម្ចាស់ចាំមិនអោយហើបមាត់គឺហើបមិនកើតទេអូនសួរបងថាម៉េច កាច មិញនិយាយថាបង អូតបុយឲ្យបងដើរទួយឆ្នះសម្រាប់ដើមគាត់ដែរមែនទេហើយអ៊ំគិតដែរថាតបុយយកបង បុយយកបង អត់យកដើម្បីយកមកធ្វើការ ចម្លើយ បោកទៀត បោក ទៀតហើយសួរបង ចាជំរាបសួរ ចា ចាទៅសម្រាប់បងម៉ូលីណាអត់ផ្លាស់ប្ដូរចាតាំងពី2002មក ដូរតែរលីន ចា ផ្លាស់ប្ដូរទៅណាបើគ្នានៅដដែលនៅមានតទៅណា មានគាត់3នាក់អី កូន3ហ៎មើលមើលសុំមើលតាគៀកតិចមើលលីណា ក្តៅហ្មងនិយាយរឿងកូនអីហ្នឹងនៅលើ មើលលីណាខ្ញុំអត់ចូលចិត្តដែរជួនកាលយើងអត់ដឹងប្រវត្តិគេប៉ិតយើងចេះតែនិយាយថាគេកូន3 ត្រូវហើយ វាមិនសមមើលរូបរាងគេនេះនៅឡើងសាឡូនមើលតាគៀកអូកូនពួននោះ អេលីណា តា ថ្ងៃ គៀហ្នឹង ហ្នឹង គ្រាន់តែចង់ប្រាប់ទេណា ចា អឺតាគៀហ្នឹងថែមថយខ្លះហើយមិនមែនស្ទិនទេ និយាយ ប៉ិតថែមមកថែមសក្រីវិឆេ ណាម្នាក់បងបងភ្លេចមិញបងឃើញឯងក្រោយមិញគាត់ថាស្អាតដល់ពេលឡើងមកស្លៀកពាក់មួយឈុតហ្នឹងមកចេញមកមិញបងមើលឡើងចង់ភ្លឹកថាឯងស្អាតមែនថ្ងៃហ្នឹង ចាបង ស្លៀកមួយឈុតហ្នឹងស្អាតសមទាំងអស់ ចាបងខ្ញុំខ្ញុំចាំបានថាបងគឺជាអតីត Freshi ចាគឺ បងលេខប៉ុន្មានលេខ2លេខ3 បងលេខ3ពេលបងបងកាត់សិនបងចូលមកមិញហ្នឹង អឺសពុតហ្នឹងរៀងឡើងលើហ៎ចាពេលបងចិត្តឡើងមកឆាកបងរៀងទាញចុះតិច ឲ្យឃើញបាពោះ តែទាញចុះខ្លះទេកាត់សិតអត់តន់ទាញចុះខ្លាំងអាកុំសិតអត់បានអញ្ចឹងទាញឡើងលើ ណែណែណែយើងនិយាយមួយគេបានយើងកំប៉ះគេណាដៃតិចដូចខ្មោចចឹងណាដូចតកកចឹងដៃហ្នឹងមើលប៉ះទៅ អូ Fresh លេខ3នោះលេខ1នៅកណ្ដាល ចា អត់ទេបានជាការនេះគឺជាការប្រកួតរហូតធ្វើឲ្យរលីនដំដាបានលេខ1 ចា ចាញ់ត្រង់សម្រស់ឬក៏អ្វី ឆ្លើយសំណួរ មានចំណុចអីដែលយើងចា វគ្គឆ្លើយសំណួរ គឺគេមិនអាចបំបែកខ្ញុំជាមួយនឹង Freshy Boy លេខ1បាន ពេលតំណាក់តំណងស្នេហានឹងគ្នា ហើយលើឆ្នាំទៅគឺអំបិល បលជំនាន់ទី2 ចំណុចទី2ចាឥឡូវទៅបង្រៀននៅសាលានំ នេះមួយកាលជំនាន់មុននេះណាគេ កែវប្រងកែវង៉ែត ចា ចា កែវង៉ែត ហើយទៅនិយាយអៀហ្នឹងគិតកៅង៉ែតយកយើងហ៎យកទៅក៏យកទៅគ្រាន់លៀមប្រគុណដែរ យកទៅធ្វើអ្នក make ចោល up ចា ប៉ុន្តែចេះ ភ្លាមអស់អារម្មណ៍ហ្មង លីណាអូនឯងវិលមុខហ៎ វិលមុខ តើឡើយកន្លែងអង្គុយ ម្ដងមើលមុខមើលឆ្វេងមើលស្ដាំហើយបាននិយាយលេលើលេលើ អត់ទេវិលមុខបានតែពីខាងក្រោមវិលខ្លាំងមែនតើ ហើយចុះបើវិលមុខហេតុអីបានមិនទៅអង្គុយ អញ្ចឹងទៅអង្គុយ ទៅទៅអង្គុយអូនទៅអង្គុយណាអូន ហើយនៅផ្ទះរាល់ថ្ងៃហ្នឹងតើគេដេញឲ្យទៅអង្គុយដែរបានអង្គុយអី អត់តែដៃមួយ យើងធ្វើស្រើ បាទអរគុណសូមជួបជាមួយនឹងតារាទី4របស់យើងបាទសូមជឿ ធ្វើយ៉ាងនឹងគុំទៅណាឆ្ងាយពីបងគិតនៅច្បាំងនួនអូនព្រោះបងគ្មានកំហុសទេបើសិនអូនខឹងបងសុំទងមៀងមេតែហេតុអ្វីមៀងស្នេហ៍មានគេថ្មីចាំចោលបង បើបាត់អូនបងខូចចិត្តសូមក៏មិនអាណិតបងអ្វីទាំងអស់ដែលខំឆ្គរបងបងភ្លេងតែអ្វីអ្វីអស់សង្ឃឹមទ្រាំញញឹមទាំងខ្ទមតិចទ្រាំចាំមើលស្នេហ៍មានល្បិចទាំងទ្រូងឈឺផ្សាបាទ អូយចាសូរ៉ាជំរាបសួរ ជំរាបសួរបង អូមកផ្ទះបងលេងយូរយូរម្ដងបងមានអីទទួលមានតែទឹកដែរណាអូនណា ហើយនឹងការបាញ់សាហាវ ចាហើយអូនស្លៀកពាក់ style បាទបង style ប្រទេសណាហ្នឹងអូន បាទឲ្យកពិតអានេះគឺឲ្យម៉ូដថ្មីទើបតែចេញប៉ុន្តែបើសិនជាយើងមើលច្បាស់ហ្នឹងរបៀបដូចក្បិនខ្មែរយើងប៉ុន្តែដោយសារតែយើងធ្វើការអភិវឌ្ឍជាមួយនឹងការ design ថ្មីថ្មីបាទ ហើយទិញបងលុយគ្រប់ហើយរំលោះដែរ បាទអាហ្នឹងបងលុយគ្រប់បាទបងបាទ ដល់ពេលពាក់អញ្ចឹងទៅដូចបងបងកសិករនៅខាងស្រុកស្រែចម្ការវិញ ចាប៉ុន្តែសម្រាប់ style ថ្មីគឺ2015គឺ style ហ្នឹងហ្មងធ្លាប់ឃើញណាឃើញអ្នក model គេពាក់ក៏អ្នក design ចានេះគឺជា style និនចាខ្លាយ ចាចា និនចានៅប្រទេសជប៉ុនហ្នឹងគឺគាត់ផ្កាយគាត់កាន់ដៃគប់តែគាត់ design ថ្មីគឺយកមកពាក់អង្គវិញ អូមានមានអ្នកណាឲ្យឲ្យកំណត់អូនទេមួយឈុតហ្នឹង បាទមួយឈុតនេះគឺធម្មតាខ្ញុំចូលចិត្តមើលការបង្ហាញ mode design របស់ព្រោះធម្មតានៅក្នុងទូរទស្សន៍មានអា fashion TV អញ្ចឹងតែមកយើងមើលដែរហើយយើង copy ផាសតាមគេដោយដែលបងរលិនគាត់អាសា copy ផាសពីគេមកបាត់បងផងដើរលួចដើរអីអាចច្រឡំហើយទិញបានជួយ ដើរលួចដើរលួច បានលួចទេចា ចាខ្ញុំស្គាល់គាត់គាត់ជួយចិត្តនិយាយអីត្រង់ត្រង់បាញ់មិញដើរចូលមកខ្ញុំនិយាយថាអាលីសូរ៉ាឥឡូវផ្កាជ្រៀងក៏បានពិធីករក៏បានការមែនតែនបងដេកផ្ទះរាល់ថ្ងៃ ពេលខ្លះការងារគាត់ពិធីករឥឡូវក៏គេពេញនិយម ចាជាពិធីករជាភាសាបារាំងទៀតណាបង ជាបារាំងទៀត ចា និយាយឲ្យនិយាយ មើលនិយាយបារាំងតិច ស្វាគមន៍ជាភាសាបារាំងតិចឲ្យបងប្អូនយើងបានឃើញ Bonjour ça va Mademoiselle je te parle Non non c'est pas madame C'est madame hein Madame OK ça va bien Eh oui ça va bien voulez-vous coucher អត់ទេណាអត់មានតទៀតណាអត់បែបារាំងដល់ឥឡូវហ្នឹងបារាំង រលីនមើលមុខចឹងដល់ពេលនិយាយបារាំងដូចបារាំងធ្វើខ្នងឡង ពីបានលុយច្រើនបង សូរ៉ាដៃជួយបងរលីន 50អឺរ៉ូ ជប់អស់អី ហើយគាត់បកប្រែដែរដោយសារខ្ញុំសួរថាអូសុខសប្បាយកញ្ញាអញ្ចឹងគាត់ថាអូគាត់មិនកញ្ញាគាត់គាត់ម៉ាដាមហើយម៉ាដាមរបស់គាត់ណាអូម៉ាដាមមែនណាគាត់ថាបាទម៉ាដាមហើយដោយសារប្តីគាត់លេង បាទម៉ាដាមម៉ាដាមចៃបាទ បកខុសមួយម៉ាត់អញ្ចឹងណាគឺមកដេកផ្ទះហ្នឹង Le je me souviens de tri français de អីគេបងបាញ់អញ្ចឹងដល់ជួយជ្រង ធម្មតាត្រង់សេមិនត្រូវជីកត្រង់សេហ៎ ក្រោយមិញ Oui, je me souviens de français. ឡងសេ និយាយថាម៉េចមិញ ប្របែក អាលីសូរ៉ាបកថាម៉េច បាទ បង គាត់គាត់និយាយថានៅពេលដែលសម័យមុនណា ចា នៅពេលដែលគេជីកត្រង់សេគាត់ពួននៅកន្លែងត្រង់សេតែគេផ្លោងមកគាត់ងើបមកដាក់ម៉ាសេ ចាំបានគាត់ខ្មៅដល់ថ្ងៃ តាមដល់ពេលនិយាយនិយាយចុះនិយាយឡើងរ៉ូលីនមិនមែនចាប់ចិត្តអឺមិនមែនចាប់ជាតិចេញពីមនុស្សទេណាចាប់ជាតិចេញពីបេណា ហើយចេះនិយាយចឹងបងប្រុសខ្ញុំ អូនេះអើយស្អីប៉ុណ្ណឹងឯងប្រុសទៀត បងស្អី អូនចុះហុចតគ្នាប្រាំងហៅអីគេ បាទ ហុចតគ្នា វគ្គអីគេវគ្គ ប៉ាសេ ប៉ាសេ ឃើញទេ អូ ចុះនេះល្អហ្នឹង ហើយចុះដេផ្លាសេ ដេផ្លាសេផ្លាស់ប្ដូរគ្នា អូ តែចុះដូចថាធ្វើឲ្យកកដូចថា ចាចុះចុះចុះ ធ្វើឲ្យកធ្វើឲ្យក គូសេប្រែថាម៉េចគូសេ គូសេនឹងគេ គេងអូ ដល់ពេលផ្ទុះសេផ្ទុះចរន្តអគ្គិសនី ចាំដល់ពេលឲ្យកឲ្យកវិញត្រូវយក ភាសាបារាំង ក្លាសេ ចឹង ក្លាសេ អុយគេទៅសបោណា មានអីទៀតអូនអីអី វីតាមីន C តែនិយាយរួមភាសា អូវីតាមីន C អត់មែនវីតាមីន C ទេ ភាសាបារាំងគឺសបោសេមែនតាអសសេហ្នឹងសបោមែន មានអី ចេញ ទៀត មកសេសេសេរហូត អត់ទេខ្ញុំមានប្រាំងបាន3ខែរត់ចោលគ្រូមែនតា ចេះនិយាយបារាំងអ្នកសុជាតិ តែគ្រូប្រាំងកាចមកឆ្ងល់ ប្រាំង អូយកាចខ្លាំង ខ្ញុំមានបានតែ3 3ខែខ្ញុំរត់ចោលគ្រូមែនណា ដោយសារការបញ្ចេញសម្លេងខ្លាំងពេកឯង គាត់ស្ដាប់អត់បាន ដំបូងបំផុតពេលខ្ញុំរៀនប្រាំងខ្ញុំឈឺកំពុងក ហេតុអី អញ្ចឹង ដោយសារ យើងទិញយើងទិញ ដូចឲ្យ merci ជួនកាលរៀនមែនទេ បើ អឺ ខខ អឺសូរ៉ាដោយសារអូនឯងរៀនបញ្ចេញខ្យល់ចឹងដោយសារចំគ្រូឆ្លាក់ឆ្អឹងណា អត់ទេភាសាបារាំងចឹងមកមានអឺអឺអសងទីគីអឺអសងក្រា នេះខ្យល់ធំអា វាមានញីមានឈ្មោះ ចុះដល់ពេលអាលីសូរ៉ាចេះពីភាសាទាំងអង់គ្លេសទាំងបារាំងអញ្ចឹងភាសាពីរណាពិបាករៀនជាងគេ ខ្មែរ អត់ទេ មាន ខ្ញុំ សារៈរៀនជើង ខ្ញុំគិតថាបារាំង អ្នកស្រីឆ្លើយជំនួសបានល្អណាស់អ្នកស្រីរៀនចាប់ថ្នាក់ទីប្រហែលដែរ អាល្លឺម៉ង់អាល្លឺម៉ង់បាក់ជាងបង អត់ទេចាប់ទី9នេះធ្លាក់ទៀត ហើយធ្លាក់ប្រឡងអត់ជាប់ទៀត អូយ បាទត អាល្លឺ បាទភាសាភាសាដែលបាក់ខ្ញុំគិតថាអាល្លឺម៉ង់ អាល្លឺម៉ង់ អាល្លឺម៉ង់ ពិបាកជាង បាទ ចេះអាល្លឺម៉ង់ដែរចឹង អត់ចេះគាត់ថាខ្ញុំឲ្យគេប្រាំងពីរបៀបរបបបាទពុត ណែ បាទ គេសួរបារាំងអង់គ្លេសមួយណាពិបាកទៅអាល្លឺម៉ង់ដែរ អូខ្ញុំឆ្លើយខុសទៀតហើយ ចា ប្រាំងបាក់ចឹងបង ណានិយាយច្បាស់ចឹងមក បាទប៉ុន្តែប៉ុន្តែភាគច្រើនខ្ញុំទទួលខមមិនពីគេគេថាខ្មែរបាក់ជាងភាសាសិស្សសិស្សខ្ញុំពួកប្រាំងថាខ្មែរបាក់ខ្លាំង មែនទេខ្មែរពិបាកជាងដោយសារយើងមិនខំរៀនហ្នឹង ចា ចេះតែថាខ្មែរពិបាកអីបើយើងខំរៀនអសអីក៏វាស្រួលដូចគ្នា ចាប៉ុន្តែអាល្លឺម៉ង់គឺពិបាកមែនដូចពេលខ្ញុំទៅអញ្ចឹងដូចថាថាដូចថាអនាគតកាលឬក៏ បច្ចុប្ ប បន្នទេ ថា simple អីគេអតីតកាលអតីតកាលគឺអមថា drink អញ្ចឹងណា ចា បច្ចុប្បន្នកាលអង់គ្លេសទៅជា drang ដល់ពេលភាសាអាល្លឺម៉ង់អមថា tui ដល់ពេលនោះទៅជា watch កូនបកាចំណេះដឹងទៅទៅតែភាសា ចេះនិយាយតែគាត់ អើយហេឈប់និយាយកុំឲ្យក្មេងជំនាន់ក្រោយគេយកសម្រាប់តាម ចា ឈួតលើ ដល់ពេលអូនបកាឆ្លើយសំណួរចឹងចង់ដឹងថាកប៉ាល់ហោះអតិភ្លើងមួយណាលឿនជាង កប៉ាល់ហោះ ចានឹងអតិភ្លើង ហើយនឹងអតិភ្លើង មួយណាលឿនជាង ទៅមួយ គេថាកប៉ាល់ កប៉ាល់ហោះតែភ្លើងណាលិតជាងមីស៊ីល ត្រូវបង អត់ទេកប៉ាល់ហោះហើយទេភ្លើងណាលឿនជាងមាត់មនុស្ស ហើយសួរតារាទាំងអស់នៅក្នុងប្រចាំប្រទេសកម្ពុជាណាគេមាត់ធំហើយអាក្រក់ជាងគេ អរសុំកាត់មួយប្រធានភូមិហ្នឹងសួរច្រើន ជំរឿនជំរឿន ណែបាច់បាច់សួរ ភាសាចំណេះដឹងទូទៅ អត់ទេសួរច្រើនពេកវល់អរគុណ បាយឆ្វេងចា អញ្ញាសម្រាប់វិផ្លែសិន លះបង់កិលេសរបេះនៅតណ្ហា